រ៉ានេះសុំប្រាប់មកគាត់បងណាបាទបាទមើលគាត់ដូចជាជាងបងណាជាងបងអូបាទជាជាងបាទនេះសូមកាន់ប៉ុនកាន់ប៉ុនមិនមានសូមកាន់ប៉ុនកាន់ប៉ុនកាន់ប៉ុនសូមជិះបងបងតោតទៅមុខទីបងបងម៉ូតូទៅបងឡានបាទបរិយាម្នាក់ជិះម៉ូតូបុកកុលស្វៀនបាទអាកាសចោមចៅដែលគាត់ធ្វើដំណើរឡើងពីផ្លូវជាតិលេខ3បាទបានមកបុកជាមួយនឹងកុលស្វៀនបណ្ដាលឲ្យបែកបាទគួរស្លាប់តែម្ដងបង្កកັບចាប់អើដល់បងប្អូនជីវរតបាទនៅចំណុចទីតាំងឡាយកាត់ហេតបាទទល់នឹងមុខប្រទាយកងវិស្វកម្មបាទស្ថិតនៅក្នុងទឹកដីសកាត់ចំចៅទី2ខណ្ឌកូសានជ័យបាទរដ្ឋាភិបាលតែម្ដងឥឡូវនេះឃើញថាខាងបងសមត្ថកិច្ចកំពុងតែមើលសម្ភារៈរបស់គាត់បលូមានឯកសារបាទតាក់ទងទៅខាងសាច់ញាតិរបស់គាត់ណាអត់មានតាក់ញាតិបានទេមែនទេអត់ទេយ៉ាប់មើលយ៉ាប់មកចាំបងប្អូនទៀតណាបាទបាទមេបាទបាទបាទឥឡូវនេះគឺបងប្អូនសមត្ថកិច្ចបាទកំពុងតែឆែកបាទមើលសម្ភារៈរបស់គាត់ដើម្បីលោកមានឯកសារដើម្បីតាក់ទងនឹងសាច់ញាតិគាត់ផងដែរជុំវិញពាក់ព័ន្ធនឹងករណីខុនអាចារ្យចោលនេះគឺបងប្អូនបានឃើញហើយបាទបង្កកັບជាបាមែនតើនៅនឹងចំណុចបាទទីតាំងគុលស្ពានអាកាសចំចៅបាទដែលផ្លូវឡើងមកផ្លូវជាលេខ3វិញហ្នឹងបាទជាប់នឹងគុលស្ពាននឹងតែម្ដងដល់ម៉ូតូមកគ្រឿងបានជីកមុខកុលស្ពានបានឡើយស្លាប់បាទបាត់បង់ជីវិតតែម្ដងហើយចំណាយឯរូបភាពបាទខ្ញុំមិនអាចបង្ហាញឲ្យចំបានទេអធិស្ឋានបងប្អូនប្រិមត្តជនផងបងដឹងថាម៉ូតូនឹងគាត់ជីកតែម្នាក់គាត់ទេបងណាបាទលឿនបាទមិនដឹងថាមកស្ដាំឬក៏ទៅឆ្វេងបាទមិនដឹងថាឡើងលើស្ពានវ៉ាអឺបុកនឹងកុលស្ពាននឹងតែម្ដងបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតនៅនឹងចំណុចទីតាំងដែលកាត់ហេតុបាទនេះតែម្ដងហើយចាំមើលយើងបង្ហាញម៉ូតូរបស់គាត់តិចបាទបើតាមមកគាត់ប្រហែលជាវ័យបងប្រហែលជាអាច3ជាងឯងបងមើលវ័យផតក៏ប្រហែលជាអាច3ជាងណាបាទ20អីទៅ3នោះ20ក្រាមបងណាបាទនេះម៉ូតូរបស់គាត់បងប្អូនបាទប្រភេទម៉ូតូវែលបាទឡាក់តិចតែម្ដងក្បាលម៉ូតូអូឡើងខ្លាំងមែនតើនេះពុកឡើងក៏បាទកន្លែងនេះគឺកន្លែងនេះបើណាមកស្លាប់ប្រហែលនេះហើយទេបាទនេះហើយយើងមើលសភាពម៉ូតូដែរពាក់ស្លាកលេខភ្នំពេញបាទ 1GG បាទ45អានេះម៉ូតូមកអីអូវែលអានេះគឺជាវែលបាទវែលបាទភ្នំពេញ 1GG បាទវែល45ហើយ68បាទអឺផ្លាកលេខម៉ូតូបងប្អូនបាទសូមជួយស្ញានឹងចែករំលែកបាទខ្ញុំនឹងបង្ហាញស្លាកលេខម៉ូតូឲ្យបងប្អូនដែលកំពុងតែទស្សនាបាទក្នុងការ live បាទនេះស្លាកលេខម៉ូតូរបស់គាត់បាទនេះបាទប្រិមត្តជួយស្ញាម៉ូតូផងបាទអូសាច់ពីរបស់គាត់ដល់យើងជួយបងប្អូនបាទអស្លាកលេខម៉ូតូដែលតាក់ស្លាកលេខភ្នំពេញ 1GG 4568បាទម៉ូតូវែលបាទវែលពណ៌ខ្មៅមួយគ្រឿងអើបើកបោដែលបរមម្នាក់មានអវ័យ20ឆ្នាំជាងស្លេកខោកបោគឺអាវខ្មៅដែលខ្លីបតាមសម្ភារៈរបស់គាត់ដូចជាគាត់ជាជាងសំឡងទៀតបើបុកជាមួយនឹងបកគូលអឺតែគុំតែគ្រឿងក្នុងរបៀបលឿនបាទជ្រោលបាទខ្វះជាមួយប្រិមិត្តបានធូរបាទឈរផុតទេបាទគូលស្វៀនស្លាប់តែម្ដងបងប្អូនហើយបាទស្លាប់បាត់បង់ជីវិតតាមចាយបាទតាមដល់ផ្លូវ3ដែលស្ថិតក្នុងសកាត់ចោមចាយបាទបងប្អូនតែជ័យនេះបងប្អូនកັບចាប់បាទខ្លាំងមែនតើបាទនៅចំណុចទីតាំងឡែកកាត់ហើយដល់បងប្អូនជាពលរដ្ឋបាទកំពុងតែចោមរួមមើល
អត់នៅចំណុចទីតាំងដែលកាត់ហើយនេះតែម្ដងបាទឈាមបែកឈាមហូបពេញផ្លូវម៉ូតូហ្នឹងគឺកងជាប់ជាមួយនឹងគុលស្ពីបាទហើយយើងមកមើលសភាពម៉ូតូបងនេះម៉ូតូជាប់នឹងបកគោស្ពានតែម្ដងម៉ូតូរបស់គាត់ម៉ូតូតែកំពុកហើយគាត់ទួលបោកបាល់ស្ដាប់យ៉ាងហើយតាមបច្ចៈពីខាងបងជំនាញចរាចរណ៍នៅខណ្ឌពោធិ៍សែនជ័យអត់មានឯកសារបាទកាបូបហើយនឹងអត្តសញ្ញាណបាទសង្កល់ខ្លួននៅជាប់គាត់ដល់ហើយទេហើយនៅក្នុងខ្លួនគាត់នឹងមានសម្ភារៈបាទមានដូចជាមានម៉ូទ័រស្វានមានអីគាត់ជាម៉ូតូទៀតអបងកោកាប់ជាបានបាទខ្លាំងមែនតើបាទឥឡូវនេះគឺសមត្ថកិច្ចគាត់កំពុងតែតាក់តងរោគបាទឯកសាររបស់គាត់តែបងអាចតាក់តងទៅការសាច់ញាតិគាត់បានទេអត់ទាន់អត់តាក់តងបានទេបងបាទឥឡូវសមត្ថកិច្ចលោកកំពុងធ្វើការដើម្បីឯកសាររបស់គាត់បាទដើម្បីតាក់តងបាទរោគសាច់ញាតិរបស់គាត់ប្រិមត្តជួយសារបន្តផងបាទប្រិមត្តកំពុងតែទស្សនាការផ្សាយដើម្បីឲ្យសាច់ញាតិបាទសូមរិះរបស់គាត់នេះបងប្អូនបានឃើញហើយមានកម្ពុជាស្វីខាងក្រោយពណ៌ខ្មៅហើយមានសម្ភារៈបាទសារឯកសាររបស់គាត់ណាឯកសាររបស់គាត់មួយចំនួននេះណាមើលទៅទំនងគាត់ធ្វើអីដែរបងមកទៅធ្វើការសំឡងបងណាគាត់មានទូរស័ព្ទអីហ៎ចុចអូចុច password បងណាបាទបាទជាប់នៅនឹងម៉ូតូណាសម្ភារៈរបស់គាត់មកគាត់នេះលោកកំពុងឲ្យទៅជាមានអីគេខ្លះបងក្នុងក្រុមនេះមានទូរស័ព្ទឲ្យមានទូរស័ព្ទហើយមានដូចជារបស់លវៈមានម៉ាករបស់របរដូចជាម៉ូតូកាត់ដូចជាគ្រឿងសំឡងអញ្ចឹងណាបាទតែចាក់មកចេញមកក្រៅវិញមានសោមានម៉ូតូកាត់មានអី Telegram ហ្នឹងហើយទូរស័ព្ទជាប់ password បាទនៅឥឡូវនេះគឺខាងកម្លាំងសមត្ថកិច្ចបាទលោកកំពុងតែស្វែងរកបាទទៅលើលេខទូរស័ព្ទបាទបាទដើម្បីឲ្យលោកងាយបាទដើម្បីតេតតងសញ្ញាតបាទដើម្បីបានការនឹងតាំងខាងលើបាទដើម្បីមកធ្វើការទទួលយកស័ព្ទបាទតាមតាសៀវបានបងប្អូនគឺឯកតនៅក្នុងភូមិណាដែរលោកពូបាទអត់ទាន់ស្គាល់អត់ទាន់ស្គាល់តាសញ្ញាទេបាទនេះដូចជាបាទបាទកិច្ចសន្យាបាទបន្ទប់ជួលមានអត្រាកិច្ចសន្យាបាទខ្ញុំសៃជីចង់ចង់មួយនេះជាប់អាម៉ូតូខៃដេឲ្យសាច់ញាតិពួតមកទទួលបាទឥឡូវនេះគឺការសាច់ជីវសាច់ញាតិតាមអប្រិមត្តជួយស្គាល់ហើយបាទមកពួតទូសាប់គាត់មកអីដែរបងទូសាប់គាត់មកអីបងអូអូប៉ូនេះណាមកនេះទូរស័ព្ទរបស់គាត់នេះបងប្អូនបានឃើញបាទទូរស័ព្ទអូប៉ូហើយជាប់ password បាទឥឡូវនេះគឺសមត្ថកិច្ចគាត់កំពុងតែឆែកបាទដើម្បីឲ្យដឹងសាច់ញាតិរបស់គាត់អញ្ចឹងណាឥឡូវគាត់ស្វែងរកលេខទូរស័ព្ទដើម្បីឲ្យតាក់ទងបាទទៅសាច់ញាតិដើម្បីអើបងគេដល់ញ៉ាំសែនគ្រប់គ្រងខ្លួនដល់គាត់ថាក្រាចរហើយបងបងប្លោបងស្គាល់គាត់ឃើញលេខគាត់លេខបងដាក់នៅក្នុងសភៅណតរបស់គាត់មើលតោងខាក់លេខចាប់មើលខាក់លេខតោនេះឥឡូវចឹងសែនគ្រប់គ្រងឲ្យបងចូលឲ្យឈប់អូនេះចាក់ទៅគូសាបានទេ
បងដែរស្គាល់ចឹងគ្រូសាគាត់អត់ទេអត់ស្គាល់ទេអត់ដែរស្គាល់ទេបាទតែលេខនឹងមានបងលេខនឹងតាមស្គាល់មើលតាបាទឥឡូវនេះគឺអត់តន់តាក់តងជាមួយនឹងសាច់ញាតិបាទហើយសាច់ញាតិរបស់គាត់គឺរកអត់តន់ឃើញទេប្រិមត្តជនយើងបាទអាចមើលខ្ញុំដាក់ឲ្យបងប្អូនមើលពីបាទបងកកគាត់ខ្ញុំបាទហើយនៅនឹងចំណុចបាទទីតាំងឡាយកាត់ហេតុព្រមទាំងជំនាញបាទចរាចរណ៍ខណ្ឌពោធិ៍សែនជ័យបាទនៅចំរត់ចំណុចទីតាំងឡាយកាត់ហេតុនេះផងដែរបាទសូមបញ្ជាក់ម្ដងទៀតបាទគឺបរិសម្នាក់មានអវ័យប្រហែលជា20ឆ្នាំជាងដែលស្លៀកខោកបយជើងវែងពាក់អាវខ្មៅដៃខ្លីជិះម៉ូតូម៉ាវែលបាទដែលមានអក្សរសាលេខភ្នំពេញ1JJ45បាទ45និង68បាទភ្នំពេញ1JJ4568ជាប្រភេទម៉ូតូវែលបងប្អូនបាទសូមជួយស្ទះដើម្បីឲ្យស្វែងរកដូចជាឃើញឲ្យដល់សញ្ញាផ្កគាត់ចឹងណាបាទឥឡូវនេះឃើញថាសមត្ថកិច្ចកំពុងតែតាក់តងបាទឯកសាររបស់គាត់ដែលនៅក្នុងកាបូបផ្កគាត់ណាលោមានលេខទូរស័ព្ទមានអីសញ្ញាចឹងទៅបាទឥឡូវនេះគឺសមត្ថកិច្ចគាត់កំពុងតែឆាយរកដើម្បីតំណាក់តំណងទៅខាងសាច់ញាតិបាទនៃបាទឡើងបងប្អូនគាត់ញ៉ាំអើបាទខ្លាំងមែនតើនៅចំណុចបាទទីតាំងឡាយកាត់ហេតុទាំងបងប្អូនជីវរដ្ឋបាទចោមរួមមើលច្រើនមែនតើបាទចំណុចទីតាំងឡាយកាត់នេះគឺនៅតាមបណ្ដោយនឹងផ្លូវជាតិលេខ3បាទឡើងមកលើស្ពានអាកាសចំចៅបាទទល់មុខនឹងប្រទាយបាទកងវិសកម្មនេះដល់នោះតែស្ថិតនៅក្នុងទឹកដីកាត់ចំចៅទី2បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទបងប្អូនជាប្រវត្តិបាទឈប់មើលច្រើនមែនទែននៅចំណុចទីតាំងឡែកកាត់ហើយនេះតែម្ដងហើយចំណាយឯបាតូនឹងគឺជាប់បាទជាប់នឹងកូស្ពានតែម្ដងបាទហើយនេះម៉ូតូបាទនេះគាត់បាទប្រិមិត្តបាទមើលម៉ូតូរបស់គាត់បាទនៅកងជាប់ជាមួយនឹងប្រកាន់ដៃស្ពានតែម្ដងបាទនេះម៉ូតូរបស់គាត់ហើយសូមជួយស្ទះនឹងចែករំលែកម្នាក់មួយផងបាទជុំវិញនឹងករណីរាជរាជរដររន្ធត់មួយដោយបរមម្នាក់បាទគឺបានជិះម៉ូតូអវែលបានបុកជាមួយនឹងកូស្ពានបាទមកមើលម៉ូតូបាទកងជាប់តែម្ដងអូយបាទបងប្អូនឯងបាទសង្ហើមមែនទែនបាទ1 GG 40អូបើក្នុងលបឿនមិញយ៉ាងមិញរហូតមក45និង68ដោយម៉ូតូកន្លែងនេះគឺអាសាបុកណាបងប្អូនបាទនេះបាទនេះម៉ូតូបាទអរគុណសម្រាប់បងប្អូនកងជាប់ខោះលឿនលើស្ពាននេះតែម្ដងចេះស្ដែងអាសមត្ថកិច្ចកំពុងតែតាមរកហើយឥឡូវនេះគឺថាបង្កកັບជាបាទដល់បងប្អូនជីវរដ្ឋផ្លូវដែលគោត្រាចរាចរនេះគឺបងប្អូនបានឃើញហើយបាទគឺផ្លូវឡើងទៅផ្លូវជាតិលេខ3ឡើងមកស្ពានអាកាសចំចៅបាទឡើងចូលក្នុងទឹកដីរាជធានីវិញ
បាទឈាមច្រើនណាបងប្អូនហើយលើជា3បាទជំរើបងសមត្ថកិច្ចគាត់កំពុងតែតាក់តងបាទជាប់ password ណាទូរស័ព្ទរបស់គាត់ណាបាទចាំដល់ទាំងអស់បងអរអាដែរស្មានដែរបាទនេះមិននឹងថាគាត់បើកបាទក្នុងល្បឿនប៉ុណ្ណាទេបងប្អូនហើយបាទបណ្ដាលឲ្យមកបុកជាមួយនឹងគូស្វៀនបាទបណ្ដាលឲ្យស្លាប់តែម្ដងដែលម៉ូតូរបស់គាត់បាទប្រភេទម៉ូតូវែលអពណ៌ខ្មៅមួយគ្រឿងបាទបើកលឿនហើយអកសើបាទមិននឹងថាតិចទៅខាងណាមិនបុកជាមួយនឹងគូស្វៀនអាកាសចំចៅដែលស្ថិតឡើងមកខាងផ្លូវជាតិលេខ3វិញណាគូស្វៀននឹងតែម្ដងបាទប្រហែលមុននោះគឺបុកកន្លែងនឹងដែរបាទស្លាប់ដែរកន្លែងនេះគឺបុកច្រើនហើយសិតតែធ្ងន់ហើយនឹងស្លាប់បាទឥឡូវគឺបងប្អូនសមាជិកមកកំពុងតែរកវិធីសាស្ត្របាទដើម្បីដោះស៊ីមចេញបាទដាក់ទូរស័ព្ទថ្មីហើយលោកមានបងប្អូនជីវរត់ខលមកអញ្ចឹងណាអត់មាននេះទេខ្ញុំការពារអត់ឲ្យពីណាប៉ាពួលអូបាទតែលពូនឹងកន្លែងកាត់ហាត់អាពេលភ្លាមភ្លាមនោះលពូណាខ្ញុំការពារទាល់ប៉លិសមកបាទបាទកូនកៅយើងក៏ប៉លិសមកបាត់ទៅអើបាទបាទហើយមិនយកមកឲ្យដាច់ឆៃទីនោះទេហើយជិះដាក់ខោមិនយកទៅហើយលពូម៉ូតូនឹងក៏ជិះតាមម្នាក់ឯងលពូណាតាមម្នាក់ឯងលឿនអមើស្ថានភាពគាត់លឿនលឿនខ្លាំងណាលពូណាបាទបាទអត់មានរថយន្តឯណាជាគាត់ទេលពូណាអត់មានទេបុកខ្លួនឯងបាទនេះគឺសមត្ថកិច្ចយកកំពុងធ្វើការថែមទៀតណាបាទចំណុចឯងស្ដាយពាន់ទៅនឹងស៊ីមបាទទូរស័ព្ទបន្តហើយគឺរងគ្រោះគឺយើងអត់ទាន់ស្គាល់អត្តសញ្ញាណដល់ហើយទីហើយសមត្ថកិច្ចលោកកំពុងតែដកស៊ីមទូរស័ព្ទដើម្បីគ្រប់គ្រងរបស់ទីតែស្ដាយមានសាច់ទៀតបន្តគាត់ថាជួយនឹងបាទស្គាល់ថាអាចចំចៅបាទបាទបងប្អូនជួយស្វាបន្តទីនេះឲ្យលោកបានបាទគាត់ក៏តែដឹងដល់សិទ្ធិរបស់គាត់ព្រោះការការផ្សាយស្ទន់គឺជាជាឲ្យបងប្អូនរបស់យើងបាទមេត្តាជួយតាមបញ្ជាក់ពីលោកពូដែលគាត់នៅប្រចាំការនៅមុខប្រតិយកងវិស្វកម្មនោះថាម៉ូតូនេះគាត់លឿនបាទគាត់បើកបោតាម្នាក់ឯងទេបាទហើយគាត់បានមកអកសើបុកជាមួយនឹងគោស្ពានបណ្ដាលឲ្យបាទស្លាប់បាត់បង់ជីវិតតែម្ដងឥឡូវនេះសមាជិកគាត់កំពុងតែបាទរោគតាក់តងបាទតាមឯកសាររបស់គាត់
ឡើយនេះចំនួនទីតាំងកន្លែងកាត់ហើយកំពុងតែបង្កនឹងការព្យាបាលខ្លាំងមែនទែនតែយើងបានឃើញនៅឯកសារនៅលើខ្លួនគាត់តែសមាជិកក៏បានឆែកឈ្មោះឃីមសាំងឌីភេទប្រុសតែឈ្មោះណាតាមានហេតុការណ៍ការរៃខ្លាចរាចរណ៍មួយដល់រន្ធត់ដល់បរមម្នាក់ជិះម៉ូតូវែលបាទបានបុកគូស្វៀនបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតនៅក្នុងគូស្វៀនអាកាសចោមចៅបាទក្នុងទឹកដីសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបាទទល់មុខនឹងប្រតិយកងវិស្វកម្មមានតែម្ដងហើយយើងមកធ្វើបាទម៉ូតូគាត់ម្ដងទៀតឲ្យបង្ហាញឲ្យបងប្អូនបាទដែលកំពុងតែទស្សនានៅក្នុងបាទការផ្សាយហើយបានដឹងហើយនឹងគូជួយចែករំលែកម្នាក់មួយឲ្យដឹងដល់សាច់ញាតិរបស់គាត់ចឹងណាបាទនេះម៉ូតូរបស់គាត់បាទម៉ូតូវាវដែលពាក់ស្លាកលេខភ្នំពេញបាទ 1GG 5648 បាទជាស្រ័យបងប្អូនបាទស្លាកលេខរបស់គាត់ភ្នំពេញ 1GG 45 និង 68បាទម៉ូតូវាវពោះខ្មៅមួយគ្រឿងបើកបោដោយបារម្ភម្នាក់ដែលមានភិនភាកស្លៀកខោកបួយជើងវែងពាក់អាវខ្មៅដៃខ្លីបាទស្លៀកខោកបួយជើងវែងពាក់អាវខ្មៅដៃខ្លីហើយនេះម៉ូតូរបស់គាត់មកបុកកងជាប់ជាមួយនឹងស្ពានហើយតាមមើលនៅក្នុងសម្ភារៈរបស់គាត់នឹងដូចជាគាត់ជាជាងបាទសំណងតែគាត់ធ្វើដំណើរពីផ្លូវជាតិលេខ3ឡើងមកចូលភ្នំពេញបាទម្ដងមុខនឹងកូនស្ពានមិនដល់ឲ្យស្លាប់តែម្ដងបាទហើយសុំជួយសែដើម្បីស្វែងរកសញ្ញាតរបស់គាត់ឲ្យបានឃើញចឹងណាបាទលោកបងប្អូនបានឃើញបាទប៉ុន្តែប្រព័ន្ធព័ត៌មានកន្លែងកាត់ហើយមិនអាចដាក់សុខជាទៅតាមបដ້ອຍផ្លូវជាតិលេខ3គោលស្ពានអាកាសបាទរបស់មូចោមចៅនេះគាត់តែម្ដងបាទបាទបងប្អូនក៏ចាប់ផ្អើខ្លាំងមែនទែនដែរម៉ូតូនឹងគឺគាត់បានធ្វើដំណើរពីផ្លូវជាតិលេខ3មកបាទម្ដងដល់ចំណុចយ៉ាងនេះគឺបុកបាទយ៉ាងពេញលំហឹងមិនដល់ឲ្យស្លាប់បាត់បង់ជីវិតតែម្ដងជុំវិញក្នុងករណីបាទគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយបានកើតឡើងបាទប្រិមិត្តបានឃើញហើយស្លាប់បាទនៅនឹងចំណុចបាទទីតាំងដែលកើតហេតុនេះតែម្ដងអរគុណច្រើនបងប្អូនដែលកំពុងទស្សនាបាទការផ្សាយរបស់អង្គភាព TNB បាទខ្ញុំបាទសូមអរគុណបាទសូមបញ្ចប់ការផ្សាយទាំងនេះរាល់ពាក្យពេចន៍បាទលោកខ្វះខាតដល់ការណាមួយ